នឹងម៉ូតូ CBR 150A ដែលកាលនោះវាគឺជាម៉ូតូនៅក្នុងក្តីស្រមៃរបស់យុវជនគ្រប់គ្នានាជំនាន់នោះមានវាជិះគឺលុយជាងជិះឡានតែទៀតហើយកាលនោះខ្ញុំក៏បានរកឃើញនៅពាក្យស្លោកមួយដែលសាកសមបំផុតសម្រាប់វាគឺស្ទីលជំនាន់កាវិស្នា RGC CBR 150A មិនស្ទីលក៏ប៉ុន្តែថ្ងៃនេះយើងនឹងមកដឹងថាក្នុងរយៈពេល 8 ឆ្នាំនេះ Honda CBR 150A មានការផ្លាស់ប្ដូរអ្វីខ្លះចាំមើលណាកូនណា